ធនាគារ ABA ដែលជាធនាគារពាណិជ្ជដ៏ធំមួយនៅកម្ពុជានៅតែបន្តកំណើនរឹងមាំប្រកបដោយស្ថិរភាពនៅក្នុងត្រីមាសទី1របស់ឆ្នាំ2024នេះជាមួយនឹងប្រាក់ចំណេញសុទ្ធមានដល់ទៅ79លានដុល្លារអាមេរិកនោះឃើញថាកើនឡើង 15% បើធៀបនឹងបក្រត្រីមាសទី1កាលពីឆ្នាំ2023បានសម្រេចបានត្រឹមតែ69លានដុល្លារអាមេរិកតែប៉ុណ្ណោះនេះបញ្ជាក់តាមរបាយការណ៍មិនទាន់ធ្វើសំណាក់កម្មស្ដីពីលទ្ធផលហិរញ្ញវត្ថុបក្រប្រចាំត្រីមាសទី1បាទឆ្នាំ2024នេះរបស់ធនាគារ ABA ដែលបានបញ្ចេញផ្សាយបក្រថ្មីថ្មីនេះទន្ទឹមប្រាក់ចំណេញសុទ្ធមានការកើនឡើងប្រាក់បញ្ញារបស់ធនាគារ ABA នៅត្រីមាសទី1ឆ្នាំនេះក៏បានកើនឡើងដូចគ្នាដែរពោលគឺសម្រេចបានដល់ទៅជាងបក្រ9.6000លានដុល្លារអាមេរិកឯនោះមកកើនឡើងរហូតដល់ទៅ 22% មក 22% បើធៀបនឹងរយៈពេលរកគ្នាកាលពីឆ្នាំ2023គណៈប្រាក់កម្ចីវិញមានដល់ទៅជាងមករា 8,000 លានដុល្លារអាមេរិកឯនោះកើនឡើង 18% ជាមួយគ្នានេះដែរទំហំទ្រព្យសកម្មរបស់ធនាគារក្នុងស្រុកមួយនេះក៏បានកើនឡើងកាន់តែខ្ពស់បាទមានទឹកប្រាក់សរុបរហូតដល់ទៅជាង12,000 លានដុល្លារអាមេរិកឯនោះកើនឡើង 24% បាទបាទទុនជនទីក្រុមនឹងជាទីមេត្រីបាទបងតាមលោកអាខាតស្វាអាស៊ីខាននៅដែលជានាយកប្រតិបត្តិធនាគារ ABA បានគូបញ្ជាក់ថានៅត្រីមាសដំបូងនៃឆ្នាំ2024នេះធនាគារ ABA បានបង្ហាញនៅបាទលទ្ធផលហិរញ្ញវត្ថុដ៏ល្អប្រសើរគួរឲ្យកត់សម្គាល់ដោយបង្រឹងជំហរជាគ្រឹះស្ថានផ្ដល់ប្រាក់កម្ចីចម្បងមួយបាទនៅក្នុងសេដ្ឋកិច្ចនិងជាចលករដ៏សំខាន់ណាស់បាទក្នុងការជំរុញវឌ្ឍនភាពបាទសេដ្ឋកិច្ចជាតិផងដែរលោកអាខាតបានសង្កត់ធ្ងន់ថាដោយមានយុទ្ធសាស្ត្រដ៏ល្អបាក់រ៉ាបណ្ដាញធុរកិច្ចបាក់រ៉ាប្រាក់បញ្ញានិងប្រាក់កម្ចីព្រមទាំងផលិតផលហិរញ្ញវត្ថុ Digital បានធ្វើឲ្យ ABA នឹងក្លាយជាធនាគារបឈានបាក់រ៉ាមុខគេមួយមកក្នុងការផ្ដល់នៅដំណោះស្រាយហិរញ្ញវត្ថុដ៏ទំនើបនិងសុវត្ថិភាពនិងជាធនាគារពាណិជ្ជបាក់រ៉ាធំជាងគេមួយបាននៅក្នុងប្រទេសកម្ពុជាបាទ